ចាំងភ្លើងវីដេអូអត់គុណភាពអញ្ចឹងអឺថ្ងៃនេះគឺយើងកែ ampli 2អ្វី PV 7200អញ្ចឹងអានេះយើងកែ6000វ៉ាត់ហើយមួយខាង3000វ៉ាត់តែអានេះយើងដាក់2 volume បាទអញ្ចឹងមានប្រេបញ្ជូនដល់2អានេះ3000វ៉ាត់មួយខាងនេះ3000វ៉ាត់អញ្ចឹងវាតែ6000វ៉ាត់ទេហើយជាខ្នាតប្រយុទ្ធ ampli នេះបាទខ្នាតប្រយុទ្ធលេងអូបឡធំធំបានបាទ6 7ទឹកអីលេងបានដោយសារនេះវ៉ាត់វាធំបាទ6000វ៉ាត់ខាងខ្ញុំគឺខ្លាំង3000វ៉ាត់នេះគេអូសបាទសាប់ឡានមកគូអីផុយអាធំធំអូបឡឬក៏អូបឡណាខ្លាំងខ្លាំងក៏ធំធំ150 160អីគឺលេងអែមបាទអញ្ចឹងបងប្អូនចង់បានខ្នាតប្រយុទ្ធនេះយើងយើងចង់បើចង់សាកក៏បានចង់សាក ampli ហ្នឹងបាទតែជាងគាត់ពឹងធ្វើតែខ្ញុំថតទុកឲ្យគាត់ពឹងបើចិត្តហើយដែរអញ្ចឹងខ្ញុំថតបដាបាទសិនអញ្ចឹងនេះខាងក្រោយហើយ ampli នោះមិញខាងថ្ម ampli ខាងថ្មហើយខាងពេទ្យហូអឺមួយរយៈនេះឡៃតារឿងកូនទៀតរឿងវាអត់តន់ចប់សោះអញ្ចឹងហើយដោះស្រាយរឿងកូនចប់អស់យើងចាប់ដើមរៀបកន្លែងធ្វើវិញហើយអស់មីក្រូមួយរយៈទៀតសិនណាមកតិចទៀតហើយនៅមួយមួយកំងប្រហែលមីក្រូនៅជាប់គាត់3 4មីក្រូទៀតនៅជាប់បដូលមានខាងបាត់ដបងខាងបងឃ្មុំហើយខាងអឺដូចពោធិ៍សាត់បាទពោធិ៍សាត់ពីរបដូលដែរ7ទឹកបាទអញ្ចឹងមួយថ្ងៃទៀតនឹងរៀបចំឲ្យគាត់จะដោះស្រាយបន្តិចបាទហើយថ្ងៃមិញឃើញម៉ួយមកដែរឃើញមកចតឡានឡើយនេះតែខ្ញុំចេញមកអត់ទាន់បាទចេញមកក្នុងឡានវិញអត់ទាន់ដោយសារឃើញគាត់នេះតែគាត់ដឹងគាត់អត់មានលេខទូរស័ព្ទខ្ញុំតែមើលទឹកឡើងទេបាទទឹកឃើញទឹកឡើងដែរតែដឹងទឹកទឹកអានេះទឹកមកស្ទឹងហ្នឹងបាទចឹងល្ងាចនេះទឹកឡើងមកពីលើនោះបាទគេបើកមកហើយបងប្អូនខាងខ្ញុំនេះភ័យតែលិចទឹកថានេះវាខ្លាចលិច យើងថតទីតាំងស្រួលបងប្អូនមករកបាទចឹងហើយទៅវិញហើយនៅថ្ងៃនេះដោយសារថ្ងៃចេះថ្ងៃទីម៉ានថ្ងៃនេះថ្ងៃយើងបញ្ចប់បាញ់នេះថ្ងៃ10 12ទៅថ្ងៃនេះថ្ងៃ12ចឹងយើងពឹងចរចារឿងព្រំដែនអីមិនដាច់មិនដាច់ចឹងខ្ញុំក៏គ្រប់កិច្ចឲ្យហើយពីបងប្អូនទៅវិញដែរដែរនេះគាត់ឃ្លៀតមកយកចឹងហើយឲ្យគាត់ទៅវិញហើយនេះអឺអាតែយើងអត់សាកអីដួងដាងសារគាត់ដាក់ឲ្យតែលឿនបន្តិចគ្រប់វីដេអូឲ្យហើយអានោះបាសនៅនោះក៏ងឹតដែរអត់បាននេះហងចឹងនេះមួយខាង3000វ៉ាត់6000វ៉ាត់ចឹងបងប្អូនចង់ភ្លើង ampli smart យើងធ្វើចឹងចឹងនេះមួយខាងអើយើងក៏ដែរសួយយើងដាក់តែ2ប្រេដែរតែហ្នឹងសម្រាប់ smart នេះដៃជាចឹងអាដុំអស់នេះសិតតែរស់តម្លែងឡើងនេះអស់បាទចឹងមានប៉ុណ្្នឹងទេហើយសាកសលេងបន្តិចឲ្យដឹងថាលឺសិនវិញយើងសាកបន្តិចហើយតែយើងថតបញ្ចប់វីដេអូ បាទនេះខាង sub ប៉ុន្តែបើយើងដាក់យើងឲ្យខ្ញុំសកត់ដាក់ឲ្យចេញ sub ទៅបដាបដាខ្លះធ្ងន់បដាបដាពីប្រេបញ្ជូនទៅក៏បានតែបើចង់ឲ្យចេញមានច្រៀងចឹងខ្លះក៏បានយើងទៅសកត់នៅក្នុង crossover អញ្ចឹងមានតែប៉ុណ្្នឹងទេដោយសារខ្ញុំសាកតែបន្តិចទេហើយអរគុណច្រើនហើយជម្រាបលាបាទអរគុណមួយមួយបាទតិចទៀតយើងមានកែខ្លះឌីបាទខ្លះឌី500វ៉ាត់អីចង់ឲ្យឡើងខ្លាំងបាទទៅជា2000វ៉ាត់1500អីឡើងខ្លាំងខ្លាំងអីខ្លះឌីទៅ500អីក៏យើងទូលកែដែរខ្លះឌីយើងមានស្រាប់ហ្នឹងតែយើងអាចទួលយកមកកែឲ្យខ្លាំងបានយើងអាចថែមក្រប fight ហើយនឹងកែប្រេកែប្រេអាកន្លែង IC វាខ្ញុំដាក់ឲ្យមើលតិចសិនចាំចាំលាបាទខ្ញុំដាក់ទូរស័ព្ទចិត្តវិញ្ញាភ្លើងអញ្ចឹងនេះយើងកែប្រព័ន្ធ IC ព្រោះ IC នេះក៏ជាប្រេដែរបាទអញ្ចឹងអានេះជា regulator ដែលជា driver របស់វាបញ្ជាមកជើងកែត resistance ពីរគ្រាប់នេះ1 2អញ្ចឹងយើងធ្វើប្រេវាទៅដើម្បីធ្វើដូច driver regulator បញ្ជាមក fight នេះអញ្ចឹងយើងចង់បានប្រហែលវ៉ាត់គឺបានអញ្ចឹងយើងតាមយើងចង់បានហើយ volt អំពែឲ្យវាតាមហ្នឹងទៅបើ volt វាខ្ពស់ហើយដែលដុំចេញចាំវល់វាមកពែរឹងអាហ្នឹងវាវ៉ាត់តូចធំតាមហ្នឹងដែរអញ្ចឹងអញ្ចឹងខ្ញុំទួលកែអានេះ500វ៉ាត់អញ្ចឹងយើងចង់ឡើង2000វ៉ាត់ក៏បានបើយើងមានអញ្ចឹងស្រាប់ហើយបើអត់ឲ្យរៀបបដ ாய் ក៏បានហ្នឹងបានគ្រប់យ៉ាងបើយើងមានហើយយើងថាចង់ឲ្យម្ឡើងទៅក៏បានអញ្ចឹងអរគុណច្រើនជម្រាបលា Thank